giá ngọc Nó cái lỗ mà nó cái lỗ đâm qua luôn nó cái lỗ đâm qua dạ trong tí chứ à nhưng đâm nó cái lỗ cho ở cho chú để cho nó tôm miệng nó sẽ cho nó tới nó sẽ cho chúng nó là nó sao miếng xanh như này sai tiền chờ nó sẽ đập phần hả ở đây phần nào con chưa tin thì cô tin hay gì đó phải chạy hành áo vậy thôi mà không có năng sân chăm sai chăm nó khơi đây giờ họថ្ងៃនេះគឺនេះខ្ញុំចង់បង្ហាញមុខម្ហូបថ្មីមួយសម្រាប់ចែកជូនបងប្អូនទស្សនាហើយក៏ថ្មីសម្រាប់នេះខ្ញុំដែរហើយឥឡូវនេះគឺនេះខ្ញុំមានសាច់ជ្រូក3ជាន់ដែលនេះខ្ញុំទិញពីផ្សារមកសាច់ជ្រូក3ជាន់នេះគឺយើងអប់ជាមួយនឹងប៊ីយ៉ាបងប្អូនគឺយ៉ាងថ្លៃសម្រាប់នេះខ្ញុំហើយក៏សម្រាប់បងប្អូនទាំងអស់គ្នាដែរហើយគ្រឿងផ្សំវិញគឺមានទឹកម្ទេសទឹកប្រេងខ្យងហើយនេះគឺទឹកស៊ីអ៊ីវខាប់ហើយយើងមានស្ករសប៊ីចេងអំបិលរ៉ូឌីចាយើងមានខ្ទឹមសខ្ទឹមក្រហមក៏មានម្ទេសផងដែរសម្រាប់មុខម្ហូបមួយមុខនេះអូខេឥឡូវនេះចាំតាមដានទស្សនាជាមួយនាងខ្ញុំមុនដំបូងនាងខ្ញុំនឹងយកសាច់ជ្រូកនេះមកហាន់ជាដុំហើយបានយើងយកទៅលាងចាសម្រាប់សាច់ជ្រូកវិញគឺយើងអត់ហាន់ទូចទេយើងហាន់ដុំវែងបែបនេះយើងវែងជាងនឹងតិចក៏បានដែរចាតាមទំហំសាច់ជ្រូកយើងហើយតាមទំហំខ្ទះហើយនេះគឺខ្ញុំហាន់ល្មមនៅខ្ទះខ្ញុំ3កង់សាច់ជ្រូកមកល្វែងនេះចាខ្ទឹមក្រហមត្រូវចិតដុំចាឥឡូវនេះយើងបរិយាយវាឲ្យស្ងួតសិនបងប្អូនបើអញ្ចឹងយើងយកឲ្យជូតវាដើម្បីយើងយកទៅអំពងវាឲ្យវាស្ងួតទឹកឥឡូវនេះខ្ញុំទុកផ្ទះឲ្យក្តៅមកល្មមសិនឥឡូវនេះយើងដាក់សាច់ជ្រូក3ជាន់ចូលអត់ខ្លាញ់ទេដោយសារសាច់ជ្រូក3ជាន់យើងវាមានខ្លាញ់ហើយពេលដែលយើងអំពងវាទៅវានឹងចេញខ្លាញ់មកឯងយើងឧស្សាហ៍ប្រើវាដើម្បីឲ្យវាឆ្អិនល្អកុំឲ្យវាខ្លោចពេកចាពេលដែលយើងប្រើចឹងទៅវានឹងក្រៀមខាងម្ដងតិចដើម្បីឲ្យវាក្រៀមល្មមស្មើគ្នាចាហើយនេះខ្លាំងចេញពីសាច់ជ្រូក3ជាន់មកតិចហើយ
សាច់យើងបានក្រៀមបដាបដាប៉ុន្តែយើងត្រូវឲ្យវាក្រៀមជាងនឹងតិចទៀតសិនបានយើងដាក់គ្រឿងចូលចាហើយសម្រាប់ការអំពងទៅជ្រូក3ជាន់នេះយើងពងទាំងសាច់វាហើយស្បែកវាក៏យើងត្រូវពងដែរអញ្ចឹងយើងត្រូវត្រឡប់វាឆ្លងជាមួយនឹងស្បែកវានេះពីក្រោយនេះឲ្យវារៀងក្រៀមល្មមដែរថាមុខម្ហូបមួយមុខនេះគឺមានខ្ញុំប្លែកចាសម្រាប់នេះខ្ញុំគឺប្លែកដែរចាប៉ុន្តែនេះខ្ញុំទៅតែឃើញវិធីធ្វើរបស់បងប្អូនដែលគាត់បានចែករំលែកដែរហើយនេះខ្ញុំក៏ចង់សាក់រសជាតិវាហើយក៏យកមកធ្វើទៅជូនបងប្អូនទស្សនាដែរអញ្ចឹងចាំជួបរសជាតិមុខម្ហូបមួយមុខនេះជាមួយនឹងខ្ញុំទាំងអស់គ្នាដោយសារវាប្លែកព្រោះវាមានលីយ៉ាមានអីចឹងបងប្អូនចាមិញនេះគឺខ្ញុំផ្លេចដំខ្ទឹមសហើយនឹងម្ទេសបងប្អូនតែឥឡូវអត់អីទេយើងតន់យើងពងសាច់យើងដំខ្ទឹមយើងឲ្យហើយម្ទេសយើងដំមកឲ្យវាបែកយ៉ាងណាដើម្បីឲ្យវាឈ្ងុយដល់គ្រឿងយើងសាច់យើងចាហើយនេះម្ទេសក៏យើងដំវាដែរណាអូខេដាក់តិចច្រើនតាមចំណង់ចំណូលចិត្តបងប្អូនខ្ញុំបានពងជាមួយស្បែកវារួចរាល់ហើយទៅវារៀងក្រៀមឆ្អិនល្អចានេះជាល្អអូខេឥឡូវចូលយើងអត់ត្រូវការប្រើខ្លាញ់នេះដែរដែលខ្ញុំខ្លាញ់វាប៉ុណ្ណឹងគឺល្មមហើយខ្ញុំចាប់ផ្ដើមដាក់គ្រឿងចូលទាំងអស់នេះគ្រឿងដែលខ្ញុំបានដំមិនអញហ្នឹងយើងដាក់ចូលយើងដាក់ម្សៅស៊ុបចូលខ្ញុំប្រើប៊ីចេងបន្តិចអំបិលបន្តិចស្ករបន្តិចទឹកប្រេងខ្យងទៅចាក់ប៊ីយ៉ាចូលនេះឲ្យវាចំណុចពិសេសសម្រាប់យើងបងប្អូនសម្រាប់មុខម្ហូបមួយមុខនេះគឺយើងត្រូវទុកឲ្យវាស្ងួតជាមួយនឹងទឹកប៊ីយ៉ានឹងទៀតឲ្យវាស្អិតល្អជាមួយនឹងសាច់បានយើងលើកវាចាញ់បងប្អូនយើងមិនមែនយើងញ៉ាំទាំងទឹកហ្នឹងទេណាប៉ុន្តែទឹកហ្នឹងគឺយើងត្រូវមកងាស់ឲ្យវារីងចាអូខេចាដំបូងយើងត្រូវគ្របសិនគ្របឲ្យវាងុំជាមួយសាច់ឆ្អិនល្អបន្ទាប់ពេលវាចិត្តរីងហើយបានយើងបើកកំហបចាញ់ចាំមុនដំបូងគឺយើងត្រូវមកងាស់វាទុក20ទៅ25នាទីសិនណាហើយយើងប្រែសាច់វាម្ដងចាបន្ទាប់មកទៀតគឺយើងត្រូវមកងាស់ប្រហែលជា5នាទីទៀតទេប៉ុន្តែក្នុងរយៈពេលមកងាស់5នាទីហ្នឹងយើងត្រូវដកភ្លើងចេញឲ្យទឹកវាខាប់ល្មមហើយបើយើងដាក់ភ្លើងខ្លាំងពេកវាអាចឆាប់ខ្លោចអញ្ចឹងពេលដែលវាចង់រីងទឹកហើយគឺយើងត្រូវដកភ្លើងវាមកងាស់ប្រហែលជា5នាទីឲ្យវាស្អិតល្មួតជាមួយសាច់យើងគឺយើងអាចលើកយកមកញ៉ាំបានសម្រាប់មុខម្ហូបមួយមុខនេះគឺយើងយកមកញ៉ាំមួយបាយក៏បានយកទៅញ៉ាំមួយជាមួយគួងបន្លែក៏ត្រូវដែរចាដោយសារនេះវាមានជាតិស្រាប់ហើយវាឈ្ងុយឥឡូវនេះទឹកយើងបានកោកល្មមហើយវារៀងរាវរៀងខាប់ចាអញ្ចឹងគឺយើងអាចបើកកំហបបានយើងមកងាស់ទុកចោលឲ្យវារីងជាមួយនឹងសាច់យើងហើយកំឡុងពេលដែលយើងមកងាស់ទុកចោលជាមួយទឹករៀបខាប់នេះវាអាចឆាប់ខ្លោចអញ្ចឹងយើងអាសាប្រែវាចុះឡើងកុំឲ្យវាខ្លោចហើយសាច់យើងក៏បានឆ្អិនល្អដែរឈ្ងុយគ្រឿងឈ្ងុយខ្ទឹមហើយនឹងមានឈ្ងុយជាមួយនឹងប៊ីយ៉ាទៀតអូខេឥឡូវនេះសាច់យើងបានឆ្អិនល្អហើយយើងល្មមលើកបានបើយើងទុកជាងនឹងទៅទៀតទៅយើងខ្លាចខ្លោចផ្ទះបងប្អូនតែហើយពណ៌វាក៏គួរឲ្យចង់ញ៉ាំដែរនេះអូខេសម្រាប់សាច់យើងហាន់ឲ្យស្ដើងចាឥឡូវនេះសាច់យើងបានឆ្អិនហើយបងប្អូនមើលពណ៌វាក្រហមល្អហើយរលើបមានជាតិប្រេងជាតិខ្លាញ់ហើយក៏មានគ្រឿងវានៅពីលើមើលទៅគួរឲ្យចង់ញ៉ាំហ្មងណាចាហើយនេះគឺសាច់យើងដែលហាន់ហើយឈ្ងុយឆ្ងាញ់បងប្អូន
poi với đôi phá lơ bàn tay đôi chiết cứ mà vàng chan vậy đó đôi chiết biết hiểu đôi các bạn vậy đây một ông hiện khăn đôi sạ bia tịch tích hai khăn kêu dương này đã trôi nên miền mặt tây miền ấy miền tắc bình tắc mặt tây tắc ấy mảnh máu bị phai mỏng á ngon cha này cứ tắc sọt đại dương ban chầm ăn sạch bánh bánh rụi rò hai dương ai do tắc sọt này do màu chả bị lơ sạch bao dương làm bay ở viên miền rụi chít ngắn hai dương ai chịu lụi cho mình tắc sọt nâng ở viên miền kêu đất của bạn đây ok bông bông tỏ khi lời ní cho luôn lụi cho mình nên nhom cứ nhằm bay do món chả ngành để mình được chuyện hai lần tận một tết sra bia lại bây giờ dương trả tới nó vì mình làm sra chua để vì là bài khăn á chả bài khăn cho một khưởng dương tới vợ ơi một mà hôm mà một nít cơ viên miên khăn chui ban mình dạng hái miên được chết nhanh tiền sầm ráp sra để dương trả châu mình đấy cứ việc lên miền chết xa hai cò việc lên miền khăn xa đại cứ việc khăn bay mình giá tiếp cho mỗi trường nhớ vừa ơi ở một hộp nhớ miền ở chết chuối hai sầm ráp xa để dân trả châu làm bánh bánh cứ việc lên miền chết xa hai cò việc mà lên để tham khăn xa đại bông bồn cứ việc ai từ chiếc khăn mình dáng đại việc chuối sầm ráp một hộp mà một nít việc xong cho mỗi trường tận mặt tê tắc xiên ấy tiệt trắng á bông bồn khăn cứ việc ngồi trên anh mỏi hai việc hơi tích cam chua chết sạch ní hay để tha khưởng xăm vía bông phong dương thưa hai dương thưa hai dương ai do mình nhằm chỉ một bái dương ai do từ một cuốn hai dương có ai do từ đại chỉ mới nó nồng pang sạch ban đai chả từ chui bay mà dáng hai chiếc ngành được cái này chả